សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើចង់ដឹងទេហេតុអ្វីបានព្រះមហាក្សត្រតែងតែសៀតស្លឹកនេះនៅលើព្រះការរាល់ពេលដែលប្រារព្ធពិធីជាតិម្ដងម្ដងបងប្អូនប្រិយមិត្តមួយចំនួនប្រហែលជាមានការងឿងឆ្ងល់ជាខ្លាំងហើយនៅពេលដែលឃើញព្រះមហាក្សត្រតែងតែសៀតស្លឹកនេះនៅលើព្រះការនៅរាល់ពេលដែលត្រង់ប្រារព្ធពិធីបុណ្យជាតិម្ដងម្ដងការងឿងឆ្ងល់មួយនេះនឹងត្រូវបានធ្វើការបកស្រាយនៅពេលនេះតាមពិតទៅនេះគឺជាស្លឹកភ្នៅវាមាន3ស្រទាប់ក្នុងមួយតោងហើយស្រទាប់នីមួយៗគឺពិតជាអស្ចារ្យណាស់ដែលតំណាងឲ្យព្រះ3អង្គដូចជាព្រះព្រហ្មព្រះវិស្ណុនិងព្រះសិវៈស្លឹក3ក្នុងតោងតែមួយគឺមានន័យថាព្រះទាំង3អង្គរួមគ្នាតែមួយនឹងអាចជំនះនៅរាល់ឧបសគ្គនិងមេទាំងឡាយឈ្នះអស់សត្រូវមានសិរីមង្គលនិងមានអានុភាពដ៏អស្ចារ្យបំផុតការដាំដើមភ្នៅនៅក្បែរផ្ទះគឺអាចការពារនៅរាល់រឿងអាក្រក់ទាំងឡាយជាពិសេសប្រភេទអមនុស្សដែលជាខ្មោចព្រាយបិសាចមិនហ៊ានចូលមកចិត្តនោះទេហើយថែមទាំងធ្វើឲ្យគ្រួសារមានសិរីមង្គលទៀតផងហើយរុក្ខជាតិមួយនេះក៏ជាឱសថដ៏ស័ក្តិសិទ្ធិផងដែរចាគឺថាមូលហេតុដែលព្រះអង្គបានដាក់ស្លឹក3សន្លឹកនេះនៅលើព្រះការព្រះអង្គដោយសារតែវាតំណាងឲ្យព្រះព្រហ្មព្រះវិស្ណុក៏ដូចជាព្រះសិវៈចារួមគ្នាតែមួយក្នុងតោងតែមួយដោយសារតែស្លឹកភ្នៅនេះគឺ3ក្នុងតោងតែមួយចាវាតំណាងឲ្យភាពនាំសិរីមង្គលនិងឈ្នះមារសត្រូវទាំងឡាយដែលមានអានុភាពអស្ចារ្យបំផុតចាគឺមានន័យបែបនេះដែលបងប្អូនជាច្រើនមានចម្ងល់នេះឥឡូវបានបកស្រាយហើយចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាហើយក៏សូមអធិស្ឋានចំពោះបងប្អូនទាំងអស់គ្នាផងដែរព្រោះថាថ្ងៃនេះសម្លេងមានបញ្ហាដោយជំងឺផ្ដាសាយចាសូមអរគុណសូមជម្រាបលា